បន្តសេចក្តីរាយការណ៍តាមបណ្ដាខេត្តជាបន្តទៀតចាស់លោកមន្ត្រីចុងក្រោយនេះយើងខ្ញុំជប់ទូរស័ព្ទទៅភ្នាក់ងាររាយការណ៍នៅប្រចាំការក្នុងខេត្តរតនមានជ័យជួបនឹងលោកវិចិត្រតាមមានសេចក្តីរាយការណ៍អីបាទគឺសួរលោកវិចិត្រសួរបាទលោកបត្រានឹងកញ្ញាស្រីនាងបាទចាបាទលោកវិចិត្រអាកាសធាតុនៅព្រឹកនេះខេត្តរតនមានជ័យយ៉ាងណាដែរទៅលោកបាទបាទអាកាសធាតុនៅខេត្តរតនមានជ័យទឹកហ្នឹងមិនសូវជាត្រជាក់ខ្លាំងទេដោយ បាទអាកាសធាតុនៅខេត្តរតនមានជ័យទឹកហ្នឹងមិនសូវជាត្រជាក់ខ្លាំងទេដោយសារតែអត់មានខ្យល់បោកមកដូចពីថ្ងៃមុនមុនបងបាទបាទអរគុណរឿងរ៉ាវព្រឹកនេះមានអីជម្រាបជូនបាទបាទថ្ងៃនេះខ្ញុំបាទមានសេចក្តីរាយការណ៍ពីខេត្តរតនមានជ័យគឺស្នងការខេត្តរតនមានជ័យចុះផ្សព្វផ្សាយពីលក្ខណៈសម្បត្តិទាំង9ចំណុចរបស់ភូមិមានសុខភាពជូនដល់ប្រជារដ្ឋក្នុងស្រុកប្រទាំងប្រាសាទបាទបាទសូមជឿនលំអិតបាទ បាទអេដាមម្ដងស្នេហ៍ត្រីម៉ែនលីស្នងការនគរបាលខេត្តរតនមានជ័យបានចុះផ្សាយពីលក្ខណៈសម្បត្តិនៃភូមិឃុំមានសុវត្ថិភាពទាំង9ចំណុចដល់ប្រជាពលរដ្ឋក្នុងស្រុកទៅទាំងប្រាសាទបាទរយៈពេល2ថ្ងៃចុះគ្នាបាទក្នុងឱកាសបើកវេទិកាសាធារណៈនិងចែកអត្តសញ្ញាណប័ណ្ណជាខ្មែរសរុបទាំងអស់មាន3600សន្លឹកបាទបាទក្នុងឱកាសនេះដែរអេដាមក៏បានផ្ដល់វេទិកាសេរីដល់ប្រជាពលរដ្ឋ ដើម្បីលើកជាសំណួរដែលពួកគាត់ធ្លាប់មានបញ្ហាជាក់ស្ដែងនៅក្នុងមូលដ្ឋាននៃពេលកន្លងមកដែលតកតងទៅនឹងប្រធានបទនៃភូមិឃុំមានសុវត្ថិភាពខាងលើបាទបន្ទាប់ពីបូកសរុបនៃសំណួររបស់ប្រជាពលរដ្ឋទាំងអស់ក៏បានដឹងថាករណីដែលកើតឡើងជាញឹកញាប់នៅក្នុងមូលដ្ឋានរបស់ពួកគាត់ជាចម្បងគឺករណីក្មេងទំនើងករណីល្បែងស៊ីសងករណីគ្រឿងញៀននិងករណីចោរប្លន់លួចបាទបាទ ជុំវិញសំណួរទាំងអស់របស់ប្រជាពលរដ្ឋឯកឧត្តមក៏មានប្រសាសន៍ថាបាទដើម្បីឲ្យភូមិឃុំរបស់យើងคลายជាភូមិឃុំមានសុវត្ថិភាពប្រជាពលរដ្ឋទាំងអស់ត្រូវសហការជាមួយអាជ្ញាធរភូមិឃុំនិងកម្លាំងមានសមត្ថកិច្ចតាមមូលដ្ឋានបាទដោយជួយផ្ដល់ព័ត៌មានភ្លាមៗដែលតកតងទៅនឹងសកម្មភាពផ្សេងៗដែលបង្កឲ្យមានអសន្តិសុខក្នុងសង្គមនិងបង្កើតសជាការពីភូមិឃុំនៅក្នុងមូលដ្ឋានដើម្បីជួយអន្តរាគមន៍ឲ្យទាន់ពេ
្ថែមយកការយកចិត្តទុកដាក់បំពេញភារកិច្ចឲ្យកាន់តែមានប្រសិទ្ធភាពដោយចុះស៊ើបអង្កេតជាប់ជាប្រចាំនិងចុះអនុវត្តភ្លាមៗនៅព័ត៌មានដែលប្រជាពលរដ្ឋបានផ្ដល់ជូនបាទជាបន្តអាដាមក៏បានផ្ដល់ជូននៅលេខទូរស័ព្ទរបស់មន្ត្រីប៉ុស្តិ៍ជប់ឃុំនិងលេខទូរស័ព្ទប្រចាំបញ្ជានៃអធិការដ្ឋាននគរបាលស្រុកដើម្បីងាយស្រួលក្នុងការទំនាក់ទំនងបាទបាទអរគុណទីមានការណែនាំក្នុងឱកាសនេះដែរបាទប្រជាពលរដ្ឋក៏មានបាទការយល់ដឹងច្រើនពីលក្ខណៈសម្បត្តិក្នុងគុំមានសុខភាពនិងក្រៅពីការសហការជាមួយក៏ដូចជាកម្លាំងសមត្ថកិច្ចនៅបញ្ហាដែលកើតឡើងភ្លាមភ្លាមបាទបាទអរគុណជម្រាបលាលោកវិចិត្រអាមេរិកាបាទបាទសូមជម្រាបលាលោកបតាបាទសូមជួបទូរស័ព្ទទៅភ្នាក់ងារអាមេរិកាមួយរូបទៀតនៅក្នុងខេត្តព្រះសីហនុជួបនឹងលោកកំហៃសុភកុលភរិយជនកញ្ញាសេនីវិញម្ដងបាទចាឥឡូវនេះជួបជាមួយនឹងលោកតែម្ដងឥឡូវជម្រាបសួរលោកកំហៃបាទជម្រាបសួរកញ្ញាសេនីបាទជួបដែរលោកបតាបាទចាយ៉ាងណាដែរអាកាសធាតុនៅខាងខេត្តព្រះសីហនុនៅក្នុងព្រឹកនេះបាទសម្រាប់ខេត្តព្រះសីហនុអាកាសធាតុដូចមានសភាពល្អមែនទែនណាចាចាអរគុណហើយលោកកំហៃមានព័ត៌មានអ្វីដើម្បីជម្រាបជូនដល់ទូរទស្សនិកជនសម្រាប់ប្រឹងនេះគឺមានព័ត៌មានមួយទាក់ទងនឹងក្រសួងសេដ្ឋកិច្ចបង្ហាញពីការជាវិជ្ជមរដ្ឋនៃធានារ៉ាប់រងនៅកម្ពុជាបាទចាសូមអញ្ជើញបាទស្របពេលដែលសេដ្ឋកិច្ចកម្ពុជាកំពុងមានសន្ទុះយ៉ាងខ្លាំងប្រហែលលើគ្រប់វិស័យនោះមុខចំនួនជាច្រើនក៏បានធ្វើការប្រគល់ប្រជែងយ៉ាងស្វិតស្វាញដោយតម្លាភាពនិងភាពជាជាក់របស់ខ្លួនបាទតែក្នុងនោះដែរមានវិស័យមីក្រូហិរញ្ញវត្ថុលើផ្នែកទីផ្សារធានារ៉ាប់រងក៏បាននឹងកំពុងបោះជំហានយ៉ាងរលូននៅកម្ពុជាផងដែរនេះបើយោងតាមការបញ្ជាក់ពីលោកពូច័ន្ទធីរោអគ្គនាយករងនៃអគ្គនាយកដ្ឋានឧស្សាហកម្មរញ្ញវត្ថុបាទបាទថ្លែងក្នុងសិក្ខាសាលាស្តីពីអត្ថប្រយោជន៍នៃការធានារ៉ាប់រងលើកទី3នៅសន្តិភាពអៃក្រេននេះចុងសប្តាហ៍កន្លងទៅនេះលោកពូច័ន្ទធីរោអគ្គនាយករងនៃអគ្គនាយកដ្ឋានឧស្សាហកម្មរញ្ញវត្ថុបាទមានប្រសាសន៍ថានៅកម្ពុជាយើងបច្ចុប្បន្នក៏មានធានារ៉ាប់រងខ្នាតតូចដែលជាប្រភេទធានារ៉ាប់រងមួយមានតម្លៃថោកជាងតម្លៃធានារ៉ាប់រងធម្មតាការធានារ៉ាប់រងអាចផ្តល់លទ្ធភាពដល់ប្រជាពលរដ្ឋមានចំណូលទាបក្នុងការទិញធានារ៉ាប់រងដើម្បីការពារហានិភ័យដល់ការឡើងចំពោះអ្នកទិញធានារ៉ាប់រងផងដែរមានដូចជាការធានារ៉ាប់រងសុខភាពការធានារ៉ាប់រងអាយុជីវិតជាដើមដូចនេះគោលបំណងសំខាន់នៃអង្គសុខាសាលានៅថ្ងៃនេះគឺធ្វើការអប់រំផ្សព្វផ្សាយបានទូលំទូលាយអំពីអត្ថប្រយោជន៍នៃសេវាធានារ៉ាប់រងជូនដល់បងប្អូនប្រជាពលរដ្ឋនៅក្នុងខេត្តព្រះសីហនុក៏ដូចជានៅទូទាំងប្រទេសផងដែរការធានារ៉ាប់រងការធានារ៉ាប់រងគឺជាវិធីសាស្ត្រដែលក្រុមហ៊ុនព្រះសានិងសហគ្រាសអាជីវកម្មអាចប្រើប្រាស់សម្រាប់ទេហានិភ័យរបស់ខ្លួន
ដោយក្រុមហ៊ុនព្រៃរ៉ាប់រងដែលបានទទួលអាជ្ញាបានប្រកបដោយអាជីវកម្មនៅប្រតិកម្មពាណិជ្ជកម្មបាទឥឡូវនេះទៀតដល់ឲ្យបង្កើនការយល់ដឹងដល់ប្រជាពលរដ្ឋគ្រប់ស្រទាប់វណ្ណៈដែលជាអត្រាលិកកក្នុងការជំរុញដល់លើកកម្ពស់ជីវភាពនិងជួយកាត់បន្ថយភាពក្រីក្រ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 ក
អរគុណច្រើនលោកកំហៃចំពោះសេចក្តីរីកាអ្នកក្នុងព្រឹកនេះចា៎អរគុណសូមជម្រាបលាបាទអរគុណសូមជម្រាបលាបាទទ្រទស្សនិកជនជាទីក្រុងរាប់អានកម្មវិធីបងបានបន្តទីបញ្ចប់ទៅហើយហើយមុននឹងបញ្ចប់សូមកុំភ្លេចទ្រទស្សនិកជនរបស់យើងបើកទ្រទស្សន៍រស្មីហោមាស HDTV ទ្រទស្សន៍ថ្មីលោកអ្នកក្រុមតែសើចឬក៏ស្វែងរកប៉ុស្តិ៍ដែលងាយស្រួលតាមរយៈអង្គការចក្រត្រីក៏មើលឃើញតាមទ្រទស្សន៍ខ្សែកាបក៏មើលឃើញតាមរយៈចានផ្កាយរណបនេះ TV ក៏មើលឃើញដែរអញ្ចឹងបងប្អូនរីករាយទស្សនានៅកម្មវិធីផ្សេងៗយ៉ាងសម្បូរបែបពីស្ថានីយ៍ទ្រទស្សន៍ហងមាស HDTV ជាបន្តទៀតហើយបន្តទៅគឺជួបនឹងលោករិទ្ធីនិងអ្នកនាងសាលាលោកនឹងជម្រាបជូនពាក់ព័ន្ធទៅនឹងករណីចរាចរណ៍បាត់មើលផ្សេ